ទីសង្គ្រាមអូឡាយអត់ចង់ជិះអត់អត់ចង់ជិះទេតោះឡើងជិះមួយពូតើអត់មិនចាអត់ទៅអូនខ្លាចចាខ្លាចអីគេខ្លាចបាល់ហោះមកជិះមកហៀងចាទៅថតyou
ơi nha. Này đi nó. Tệ. Khắp. Nàng thật ông rồi. Thật. Con o lang tử. Lang tử. Okay.